ស្ដីអ្នកទាំងអស់គ្នានេះលីលីហើយនេះខ្ញុំឃើញថាចាអ្នកទាំងអស់គ្នានឹងទទួលបាននៅរឿងល្អល្អច្រើនជាពិសេសហ่ะសម្រាប់អ្នកណាដែលបានខំប្រឹងព្យាយាមធ្វើច្រើនមែនតើមួយយ៉ាងហ្នឹងប៉ុន្តែនេះហ่ะនេះបើអ្នកគ្នាឃើញហើយអ្នកគ្នាដែលស្គាល់ខ្ញុំអីមិននេះនេះគឺជាសារសម្រាប់អ្នកគ្នាគឺហេងខ្លាំងមែនតើពួកអីនេះខ្ញុំមើលទៅឃើញថានឹងមានរឿងល្អចូលមកច្រើនមកលឿនហ្មងគឺនេះជោគជ័យអ្នកគ្នានឹងទទួលបាននៅសមត្ថភាពល្អដោយដែលអ្នកគ្នាដែលធ្លាប់ទទួលបានពីមុនមកតែម្ដងវាដូចរបៀបថានេះគឺជាបរជ័យធ្លាក់ពីឋានសួគ៌មកឲ្យអ្នកទាំងអស់គ្នាវាដូចរបៀបបែបហ្នឹងអូខេគឺកំណប់កប់នៅក្នុងហ្នឹងហើយហុចឲ្យអ្នកទាំងអស់គ្នានេះគឺមានថាពលតារានិកោខេនសឺអញ្ចឹងគឺច្រើនហូរហៀតែម្ដងអ្នកទាំងអស់គ្នាខ្ញុំមើលទៅហ្នឹងណាមានទឹកមានអីនេះទៀតគឺមានសមុទ្រមានអីមានមេឃមានអីទៀតខ្ញុំមើលទៅឃើញថាវាដូចជាច្រើនទាំងដូចលឿថាទាំងខាងលើទាំងខាងក្រោមអីមកទាំងអស់ហ្នឹងវាមើលទៅគឺច្រើនលឹះលុបនឹកស្មានមិនដល់អូខេហើយអារឿងហ្នឹងវាអាចដូចរបៀបថាចែកវាបានយឺតយ៉ាវមកតាំងពីយូរហើយចង់និយាយថាវាអាចជារឿងមួយឬក៏អ្វីមួយដែលអ្នកគ្នាបានរំពឹងចង់បានព្យាយាមគិតចង់មើលចង់ធ្វើវាចង់ឃើញសមត្ថផលមកយូរហើយប៉ុន្តែគឺយឺតហ្មងដូចរបៀបថាយឺតរហូតប៉ុន្តែនៅពេលឥឡូវនេះគឺមើលទៅឃើញថានឹងឆាប់នេះតែម្ដងអ្នកគ្នាគឺលឿនខ្លាំងមែនតើនឹងចេញលទ្ធផលមកឲ្យអ្នកទាំងអស់គ្នាឃើញអ្វីដែលបានរាំងស្ទះហ្នឹងគឺនឹងមកលឿនហើយគឺច្រើនហើយគឺដូចរបៀបថាស័កសមនឹងការចាំតែម្ដងហើយនេះខ្ញុំឃើញថាជាមួយនឹង The Ace of One នេះដូចគ្នាដែរគឺវាគឺជាអ្វីដែលនឹងធ្វើឲ្យអ្នកគ្នាសប្បាយចិត្តមែនតើដល់ពេលមានរឿងនឹងចូលមកវាដូចរបៀបថាចែកនឹងអាចធ្វើឲ្យអ្នកគ្នាធ្វើរឿងអីផ្សេងទៀតនឹងមានរឿងក្របពូជអីមួយទៀតដែលធំដែលមើលទៅដូចរបៀបមានការគ្រប់គ្រងពីដូចវិញ្ញាណវាប្រះជាម្ចាស់ហើយជាពិសេសជាសត្វពីសត្វលោកសត្វកជ្រោងសត្វអ្នកតាមថែរក្សាអ្នកទាំងអស់គ្នាជាពិសេសអ្នកណាដែលសត្វកជ្រោងហ្នឹងបានន័យថាអ្នកទាំងអស់គ្នាអាចឆ្លាតអាចប្រកែចឹងទៅហ្នឹងហើយគឺមានល្បិចកលហ្នឹងហើយនេះគឺអញ្ចឹងគឺនឹងមានការគ្រប់គ្រងពីពួកគាត់និយាយរួមទៅទីទៀតហ្នឹងនឹងមានការគ្រប់គ្រងពីសក្តិជ្រងគឺដោយសារតែចេះដើម្បីទទួលបាននូវសមត្ថភាពដើម្បីទទួលបាននូវរឿងល្អល្អអីហ្នឹងគឺអ្នកគ្នាត្រូវការភាពឆ្លាតវៃបន្តិចត្រូវការចេះលេងល្បិចកលបន្តិចមិនមែនត្រង់ផ្លឹងពេកនោះទេហ្នឹងដូចវាបែបហ្នឹងហើយនេះខ្ញុំឃើញថាតែអ្នកទាំងអស់គ្នាឃើញនេះមានដូចជាកូននៅដូចវាយ៉ាមនុស្សទេពអីមិនអញ្ចឹងណាហ្នឹងហើយគឺមើលតាមមើលហ្នឹងហើយហើយនេះមានកជ្រោង3អញ្ចឹងខ្ញុំមើលទៅឃើញថាគាត់តរលេខ3ក៏ជាលេខល្អហើយក៏លេខសំណាងដែរជាពិសេសពាក់ព័ន្ធជាមួយនឹងការនិយាយហើយ Ace of One ហ្នឹងភាគច្រើនគឺតំណាងឲ្យកំណត់ច្នៃប្រឌិតអ្វីអ្វីចេញថ្មីមកខ្ញុំឃើញថាមើលទៅបើអ្នកអស់គ្នាចង់សរសេររឿងចង់សរសេរអីឬក៏ពាក្យសម្ដីឬក៏អ្វីដែលអ្នកគ្នាសរសេរហ្នឹងវាឬក៏អ្វីដែលអ្នកគ្នានិយាយហ្នឹងនឹងវាអាចមានទៅពលច្រើនរបៀបបែបហ្នឹងនិយាយរួមទៅឬគ្នាដែរបើអ្នកគ្នាចង់ធ្វើការចរចាអ្នកគ្នាអាចយកឈ្នះគេបានតែម្ដងពួកអីឬអ្នកគ្នាចេះនិយាយអីចឹងទៅហើយមាន Six of Pentacles ទៀតអ្នកទាំងអស់គ្នានេះខ្ញុំមើលទៅគឺជារឿងល្អខ្លាំងមែនតើដែលថានឹងចូលមកហ្នឹងគឺមានរឿងសម្បត្តិផលហ្នឹងដែរអ្នកគ្នាចាំនឹងមកហើយនេះមានស្លឹកមាន Six of Pentacles ហ្នឹងបានន័យថាគឺវានឹងហូរគឺវាដូចរបៀបថាវានឹងហូរមករហូតហ្មងអ្នកគ្នាដូចនៅក្នុងរូបនេះចឹងគឺវាមានទឹកហើយនៅក្នុងទឹកហ្នឹងគឺទឹកហ្នឹងហូរមកហើយទឹកគឺតំណាងឲ្យភាពសុខស្រំភាពមានបានអ្នកទាំងអស់គ្នាធាតទឹកហើយនេះមានកាក់នៅក្នុងលំហូរទឹកនឹងទៀតអញ្ចឹងបានន័យថាគឺនឹងមើលទៅនឹងអាចមានរឿងលុយកាក់ហូរចូលមកមិនថាច្រើនឬក៏តិចនោះទេដឹងតែថាហៀមានហូរចូលមករហូតគឺវាអត់ឈប់នោះទេអញ្ចឹងវាក៏ល្អដែរអ្នកគ្នាគ្រាន់បើជាងអត់សោះអញ្ចឹងបានន័យថានឹងមានលុយកាក់ចូលហ្នឹង
វាអាចតិចក្តីច្រើនក្តីទៅតាមសាច់រឿងរបស់អ្នកទាំងអស់គ្នាហើយនេះដូចគ្នាដែរខ្ញុំនឹងឃើញថាអ្នកអស់គ្នានឹងអាចយកលុយកាក់ហ្នឹងទៅវិនិយោគទៅលើរឿងអ្វីមួយហើយក្របពូជហ្នឹងមើលទៅជាក្របពូជល្អដូចគ្នាដែរវានឹងអាចពង្រឹងឲ្យអ្នកអស់គ្នាវិញវាដូចរបៀបថា Six of Pentacles នៅក្នុងស្រុកបៀហ្នឹងអាក្របពូជហ្នឹងវាដូចរបៀបដាក់ទៅនឹងរីកហើយគឺវានឹងនាំនឹងផ្លែផ្កាល្អឲ្យច្រើនទៀតអញ្ចឹងមើលទៅខ្ញុំឃើញថាអ្នកណាដែលបានគិតឲ្យមានអារម្មណ៍ថាអូចង់វិនិយោគនៅក្នុងខាងរឿងនេះខ្ញុំមើលទៅឃើញថាវាដូចជាពេលវេលាល្អសម្រាប់អ្នកអស់គ្នាទៅថាបានដែរនៅក្នុងពេលឆាប់ឆាប់ហ្នឹងតែឥឡូវហ្នឹងឯងសោកមានអ្វីសម្រាប់អ្នកកំពុងមើលខ្ញុំសូមប្រែចាំផ្លូវសូមអ្នកអស់គ្នាមានស្លឹកបៀ6 of cup ហ្នឹងឯងឃើញឯងអ្នកអស់គ្នា6ទឹកហ្នឹងទៀតគឺនឹងមានធ្វើឲ្យអ្នកអស់គ្នាមានអារម្មណ៍សប្បាយរីករាយច្រើនមកគឺធ្វើឲ្យអ្នកឃើញទៅដល់រដូវកាលវាដូចលឿនថាចែកអ្នកអស់គ្នានឹងទទួលបាននៅជ័យជំនះឬក៏ទទួលបាននៅរឿងល្អល្អហើយនៅក្នុង6 of cup ហ្នឹងអ្នកអស់គ្នាឃើញឯងមានត្រីពណ៌មាសហូហែអមនៅពេញស្ទឹងហ្នឹងពេញទន្លេហ្នឹងអញ្ចឹងទៅពណ៌មាសត្រីពណ៌មាសត្រីជាទូទៅគឺតំណាងឲ្យភាពស្ដុកស្ដាំមានបានដូចគ្នាដែរអ្នកអស់គ្នាពេលថាគេនិយាយថាពេលយើងយល់សពឃើញត្រីហ្នឹងបានន័យថាអូមានលុយចូលហើយហ្នឹងអ្នកទាំងអស់គ្នាវាមើលទៅឲ្យមានទឹកទៀតហើយហុកទឹកហូរទៀតអញ្ចឹងបានន័យថាគឺវានឹងហូរទៅដំណើរទៅល្អតែម្ដងហ្នឹងឯងអ្នកគ្នាអាចថាអ្នកគ្នានឹងនឹកស្មានមិនដល់អ្នកខ្លះឡើងភ្លេចតែម្ដងហើយដល់ពេលហូរអញ្ចឹងដល់ពេលកាត់ឡើងគឺអ្នកគ្នានឹងនឹកឃើញថាអូកាលពីមុនខ្ញុំបានខំប្រឹងធ្វើចេះខ្ញុំបានដាក់អញ្ចេះខ្ញុំបានមានអ្នកគ្រប់គ្រងខ្ញុំបែបនេះអ្នកបែបនោះអញ្ចឹងណាហ្នឹងឯងគឺដូចរបៀបថាអ្នកខ្លះគឺអ្នកគ្នាអាចបានជោគជ័យនឹងមកមិនមែនដោយអ្នកឯងដោយអ្នកគ្នាខ្លួនឯងនឹងផ្ទាល់ទាំងស្រុងនោះទេចង់និយាយថាមែនអ្នកគ្នាធ្វើម្នាក់ឯងទេមានអ្នកគ្រប់គ្រងមានអ្នកជួយអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងទៅអ្នកគ្នានឹងឃើញហើយដឹងគុណទៅដល់មនុស្សទាំងអស់ហ្នឹងហើយអញ្ចឹងទៅនឹងមានលុយកាក់ចូលមកថែមទៀតសូមមានអីសម្រាប់អ្នកមើលខ្ញុំសូមតែជំរាបសូមអូស្លឹកបៀ6ទៀតឯងអ្នកគ្នាអូស្លឹកបៀល្អមែនទែនតែម្ដងស្លឹកបៀអ្នកអរគ្នាមានសិតតែស្លឹកបៀ6 ស្លឹកណែមានស្លឹក6កាក់6ទឹកហើយនឹង6ដំបងសិតតែស្លឹកស្លឹកបៀ6ល្អមែនតើអ្នកទាំងអស់គ្នាក៏ព្រោះអីស្លឹកបៀ6ដំបងបានន័យថាអ្នកអរគ្នាទទួលបានជោគជ័យអ្នកអរគ្នានេះហ่ะគឺសំណាងតែម្ដងបើអ្នកអរគ្នាឃើញវីដេអូហ្នឹងហើយអ្នកអរគ្នាដែលស្គាល់ខ្ញុំនេះគឺបានន័យថាគឺជាសញ្ញាប្រាប់អ្នកអរគ្នាអ្នកអរគ្នានឹងទទួលបានជោគជ័យជំនះច្រើននៅក្នុងផ្លូវជីវិតរបស់អ្នកអរគ្នានៅក្នុងពេលឆាប់ឆាប់នេះហ่ะពួកអីអានេះ confirm មកបញ្ជាក់មកតដែលនេះហ่ะស្លឹកបៀបញ្ជាក់មកសូម្បីតែស្លឹកបៀ Lucario មកមកគេនឹងដំបងអានឹងវាបញ្ជាក់ឲ្យស្រាប់ហើយបន្ទាប់មកមានស្លឹកបៀ6 3ស្លឹកចេញមកទៀតអូថាពីនេះទៅល្អហើយមានស្លឹកបៀ6ភ្លើងទៀតអ្នកគ្នាដែរតំណាងឲ្យចេញជំនះទៅលើនេះឃើញឯងនៅក្នុងរូបនឹងដូចគ្នាដែរមនុស្សម្នាក់ហ្នឹងយកឈ្នះនៅលើសត្វខ្លាហ្នឹងបានន័យថាបកកាយខ្លាំងមែនតើហើយសត្វខ្លាសត្វតោហ្នឹងគឺឃើញឯងឡើងរុញរួងឲ្យអោនក្បាលចុះបានន័យថាគឺអត់យកឈ្នះអត់អាចយកឈ្នះមនុស្សម្នាក់ហ្នឹងឲ្យទទួលស្គាល់ការចុះចាញ់អញ្ចឹងបានន័យថានេះហ่ะគឺអ្នកអរគ្នានឹងមើលទៅនឹងយកឈ្នះទៅលើហើយទទួលបានលទ្ធផលយកឈ្នះទៅលើរួមគ្រប់យ៉ាងមកមើលទៅមានរឿងអល់ច្រើនចូលមកខ្លាំងមែនតើមានលេខ6ច្រើនចេះអ្នកអរគ្នាមើលទៅនៅក្នុង6អាទិត្យ6ថ្ងៃ6អាទិត្យ6ខែទៀតនេះគឺលឿនខ្លាំងមែនតើបាទគឺនឹកស្មានមិនដល់ខ្ញុំឃើញថាអាចនឹងឆាប់ឆាប់នឹងមែនតើតែម្ដងអ្នកអរគ្នាគឺមើលទៅអ្នកអរគ្នានឹងអូ my god
កតអ្នកគ្នានឹងមិនស្មានម្ដងសំបីតែខ្ញុំខ្លួនឯងខ្ញុំអ្នកដោះបៀនឹងក៏ញប់នឹងស្មានម្ដងដែរអ្នកគ្នាមានសិលឹកបៀ La Rue de Fortune The Wheel of Fortune អ្នកគ្នាបានន័យថានេះសំនាងគឺកំពុងតែពង្វិលហើយពីមុនមកអ្នកគ្នាអាចជួបសណាក្រក់នឹងអីឬក៏អត់សូវហេងហ្មងប៉ុន្តែឥឡូវគឺអ្នកគ្នានេះគឺមកកាន់ជើងអ្នកគ្នាហើយសំនាងគឺមកនៅខាងអ្នកទាំងអស់គ្នាហើយ Finally ឃើញទេអ្នកគ្នាគឺពង្វិលមកកាន់ជើងហើយនេះគឺតាមអ្នកទាំងអស់គ្នាហើយជាមួយនឹងសិលឹកបៀ The Wheel of Fortune គឺយ៉េវ៉ាវ៉ាវ៉ាគឺពង្វិលហើយមកទិសខាងល្អសម្រាប់អ្នកទាំងអស់គ្នាហើយមកសម្រាប់ចុងក្រោយចាំមើលមានអីគេអស្ចារ្យមែនតើហេងហ្មងអ្នកនេះហេងហ្មងអូយយល់ឡើងសប្រាយខ្ញុំអត់ដឹងនិយាយអីទៀតទេណាអ្នកគ្នាកំពុងតែមើលទៅចូលពេលវេលាមួយនៃជីវិតរបស់អ្នកគ្នាដែលហេងខ្លាំងតែម្ដងមែនតើហ្មងនេះគឺទាំងអាចថារឿងផ្ទាល់ខ្លួនចង់និយាយថាលុយកាក់កាំងអីនឹងហើយសមត្ថភាពផ្ទាល់ខ្លួននឹងហើយការសិក្សាអីនឹងហើយមានរឿងស្នេហាទៀតនឹងអីអ្នកគ្នាមើលទៅអ្នកគ្នានឹងជួបដៃគូជីវិតរបស់អ្នកទាំងអស់គ្នាឬក៏ជួបមនុស្សម្នាក់ដែលកំណត់ថានឹងត្រូវជួបមនុស្សម្នាក់នឹងអត់ចាំបាច់ថាជាដៃគូជីវិតក៏បានដែរប៉ុន្តែជាមួយនឹងស្លឹកបៀរ Wheel of Fortune ហើយនឹងស្លឹកបៀរ The Lover ភាគច្រើនពីរទាំងមួយគ្នាទាំងគឺតំណាងថាគឺជាគូស្នេហ៍ដែលកំណត់ថាត្រូវមកជួបអូខេអាហ្នឹងវាអាចថាជាគូស្នេហ៍នៅដើមជាតិហើយកំណត់ធ្វើមកជួបម្ដងទៀតនៅក្នុងជាតិហ្នឹងហើយនៅក្នុងជាតិហ្នឹងអត់ចាំបាច់ថានឹងត្រូវនៅជាមួយគ្នានោះទេអូខេគ្រាន់តែកំណត់ថាមកជួបវ៉ាវសាហាវហ្មងបើមិនចឹងទេវាអាចគាត់ថាអ្នកគ្នានឹងជួបមនុស្សម្នាក់គូរបស់អ្នកគ្នាដែលអ្នកគ្នានឹងត្រូវតែជួបនឹងតែម្ដងគឺគិតមិនក៏គិតអត់ផុតដែរវ៉ាវអូយសាហាវមែនតើអូយខ្ញុំខានដោះបៀលល្អចឹងយួយអ្នកគ្នាហេងតែម្ដងនេះហ่ะហើយជាពិសេសរឿងស្នេហាហ្នឹងបើថាអ្នកគ្នាជាប់ស្ទះនៅយួយគឺដូចវាថាអ្នកគ្នាអត់មានខាន single យូរហើយអ្នកគ្នាអត់មានស្នេហាយូរហើយឬក៏អ្នកគ្នាភ័ព្វស្នេហាយូរហើយនេះមើលទៅគឺជាសារសម្រាប់អ្នកគ្នាជាពិសេសតែម្ដងព្រោះអីខ្ញុំឃើញថាមើលទៅវាគឺវាស្នេហារបស់អ្នកគ្នាបានផ្លាស់ប្ដូរហើយអូខេអត់ដឹងថាអ្នកគ្នាបានធ្វើអីទេប៉ុន្តែគឺមានរឿងមួយបានផ្លាស់ប្ដូរគឺចាប់បានប្រវល់ទៅខាងផ្លូវល្អហើយហើយពេលគូនឹងមកដល់និយាយរួមទៅគឺនឹងនឹកស្មានមកដល់គឺម្នាក់ហ្នឹងសន្យាថាបំពេញគ្រប់បំណងប្រាថ្នាគ្រប់យ៉ាងដែលអ្នកគ្នាចង់បាននិយាយរួមទៅគឺដូចរបៀបសន្យាថាគឺជាមនុស្សនៃក្តីសុបិនមនុស្សនៃបំណងប្រាថ្នាតែម្ដងគឺមានដំណាញអខាប់គឺសឹងតែគ្រប់ទាំងអស់តែម្ដងអ្នកទាំងអស់គ្នាអូខេប៉ុន្តែម្ដងទៀតគឺថានឹងជួបវាអត់ប្រកាសថាគឺនឹងនៅជាមួយគ្នារហូតអស់មួយជីវិតនោះទេគាត់តែថានេះខ្ញុំឃើញថាគឺជាមនុស្សពីរនាក់ដែលមាននិស័យនឹងគ្នាហើយត្រូវមកជួបគ្នាចង់និយាយថាគូស្នេហ៍ពីរនាក់ដែលត្រូវមកជួបគ្នាអូខេអានឹងគិតអត់ផុតនោះទេនឹងមានអារម្មណ៍ថាវាគឺជាវាសនាតែម្ដងចឹងតែខ្ញុំអស់ហើយនិយាយហើយខ្ញុំអរគុណសម្រាប់ការទស្សនាបើអ្នកគ្នាចុចចិត្តពេញចិត្ត complete like subscribe follow ឲ្យខ្ញុំផងហើយចឹងតែជួបអ្នកគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយ